សម្រាប់ពុកម៉ែបងប្អូនដែលនៅខាងផ្សារទួលទំពូងគឺប្រកាសជាបានស្គាល់មុខអ៊ីភិច្រើនដែលគាត់មានលក់ជាមួយនឹងនំបញ្ចុកស្រស់គ្រឿងក្នុងជ្រូកនៅខាងកើតផ្សារទួលទំពូងនឹងតែម្ដងអញ្ចឹងបានគេថាខ្ញីកាន់តែចាស់កាន់តែហិលព្រោះដោយសារតែរសជាតិនៅកន្លែងគាត់នេះគឺថាលក់កាន់តែយូរឆ្នាំគឺកាន់តែឆ្ងាញ់ជាពិសេសនឹងគឺជាប្រភេទគ្រឿងក្នុងជ្រូកនេះពុកម៉ែបងប្អូននៅពេលដែលយកមកដាក់ជាមួយនឹងនំបញ្ចុកស្រស់អញ្ចេះដាក់ជាមួយនឹងទឹកកាពិគឺត្រូវគ្នាមែនតើ មួយមួយណាខ្លះដែលធ្លាប់បានតែញ៉ាំនំបញ្ចុកស្រស់នៅកន្លែងអ៊ីជួយ comment នៅខាងក្រោមវីដេអូនេះផងថារសជាតិរបស់អ៊ីបែបណាខ្លះបានជាប់ចិត្តជាប់ស្នេហ៍ជាប់ម៉ួយអីយ៉ាងហ្នឹងជាពិសេសហ្នឹងគឺដើម្បីឲ្យពុកម៉ែបងប្អូនយើងដែលអត់ទាន់ធ្លាប់បានទៅភ្លក់នៅកន្លែងអ៊ីអាចមើលនៅក្នុង comment បានអញ្ចឹងណាហើយចំពោះទឹកសម្លនំបញ្ចុកនេះគឺជាប្រភេទទឹកសម្លខៀវដែលគាត់មានដាក់ជាមួយនឹងគ្រឿងក្នុងជ្រូកប្រហិតត្រីសាច់ត្រីក៏ដូចជាឈាមជ្រូកអីអញ្ចឹងណាហើយគាត់មានជើងមាន់ទៀតពុកម៉ែបងប្អូននិយាយទៅគឺថានៅកន្លែងគាត់គឺធ្វើចេញមកទំនងមែនតើហើយចំពោះតម្លៃវិញគឺមានចាប់ពី7000 3000ឡើងទៅអញ្ចឹងពុកម៉ែបងប្អូនប៉ុន្តែមួយចានមួយចានរបស់អ៊ីគឺថាដាក់ចេញមកអត់មានឲ្យយើងទើសចិត្តតិចថាញ៉ាំមួយចាននឹងហើយស្ទើអីអត់ទេគឺថាមួយចានរបស់គាត់នេះលក្ខណៈថាអ្នកដែលញ៉ាំច្រើនអីចឹងណាគឺថាមួយចានដាក់មកនឹងពោះល្អហើយគាត់មានជាមួយនឹងជើងមាន់បើសិនជាពុកម៉ែបងប្អូនចង់បានសាច់រៀងច្រើនអីចឹងទៅគឺអាចហៅថែមក្រៅបានមួយចានត្រឹមតែ10000អីហ្នឹងគឺថាធានាមួយឆ្អែតហ្មងហើយនៅកន្លែងគាត់ Twister ឃើញថាគាត់រៀបចំបានស្អាតមានអនាម័យបើទោះបីជាគាត់លក់នៅខាងកើតផ្សារលក់នៅផ្សារប៉ិតមែនប៉ុន្តែអនាម័យគឺគាត់គិតគូរបានល្អិតល្អន់ណាហើយសម្រាប់ Twister គឺបានទៅជាមួយនឹងតែទឹកឃ្មុំ Freshie ពុកម៉ែបងប្អូនយើងញ៉ាំជាប្រភេទនំបញ្ចុកស្រស់អញ្ចេះបានដាក់ជាមួយនឹងតែទឹកឃ្មុំ Freshie កោះចាក់ដាក់តកតជាតជាជូរអែមជូរអែមចេះមកគឺត្រូវមែនតែនហើយទៅញ៉ាំនំបញ្ចុកស្រស់អ្វីដែលយើងភ្លេចមិនបានហ្នឹងគឺជាមួយនឹងទឹកកាពិពុកម៉ែបងប្អូនអាចលាយតាម Twister បានហើយសម្រាប់ទឹកសម្លនំបញ្ចុកនេះវិញគឺឈ្ងុយមែនតែនដូចស្លប្រហើចុងពុកម៉ែបងប្អូនលក្ខណៈថាគ្រឿងរបស់គាត់ចេញមកគឺឈ្ងុយនៅពេលដែលយើងញ៉ាំហើយគឺជាប់ចុងដែរតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលធ្លាប់បានទៅញ៉ាំនៅកន្លែងគាត់ណាទទួលបានអារម្មណ៍ដូច Twister ហើយបើថាគ្រឿងក្នុងជ្រូកនេះវិញគឺគាត់ធ្វើបានស្អាតហើយឆ្អិនល្អមែនតែនហើយចំពោះជើងមាន់វិញឡើងផុយតែម្ដងនៅពេលដែលយើងដាក់ជាមួយនឹងទឹកកាពិបែបលក្ខណៈថារៀងប្រៃបន្តិចជូរបន្តិចហឹរបន្តិចចេះមកអូយគឺជាតិតែហើយបើថាចង់ញ៉ាំឲ្យកាន់តែឆ្ងាញ់ហ្នឹងគឺអាចញ៉ាំជាមួយនឹងតែទឹកឃ្មុំ Freshie តិចតិចបានពុកម៉ែបងប្អូនតែទឹកឃ្មុំ Freshie សម្បូរទៅដោយវីតាមីន C ជួយធ្វើឲ្យប្រព័ន្ធភាពស៊ាំរឹងមាំនិងស្រឡះបំពង់កនិយាយទៅគឺថាទាំងឆ្ងាញ់ទាំងអនាម័យខ្ពស់លើពីតែជ្រូកធម្មតាតែម្ដងហើយនៅទីនេះគឺគាត់មានបើកលក់ចាប់ពីម៉ោង3ម៉ោង4ល្ងាចទៅវីដេអូរបស់ Twister មានតែប៉ុណ្្នឹងទេបាយបាយ។